ស្ដីអ្នកទាំងអស់គ្នាជួបគ្នាយឺតថ្មីម្ដងទៀតហើយនៅមុខម្ហូបថ្មីគឺស្ងោជ្រក់ត្រីរ៉ស់គ្រឿងផ្សំមានដូចជាត្រីរ៉ស់គល់ស្លឹកគ្រៃម្ដេងខ្ទឹមហើយនិងស្លឹកក្រូចរីឯបន្លែវិញមានដូចជាផ្សិតប៉េងប៉ោះជីក្រហមជីស្លឹកវែងហើយនិងស្លឹកខ្ទឹមរួមទាំងអង្កររួចឆ្មាររីឯគ្រឿងទេសយើងមានដូចជាអំបិលស្ករប៊ីចេងហើយនិងទឹកត្រី ជីដំបងយើងធ្វើការដាក់ដាំទឹកតម្មយើងចាក់អង្ករចូលបីកាត់ឆ្អាបត្រីយើងដាក់ដាំវាចោលទឹកពុះចាំយើងដាក់ត្រីនិងគល់ស្លឹកគ្រៃត្រួតចូលឥឡូវទឹកពុះហើយយើងធ្វើការបង់ត្រីចូលជាមួយនឹងគល់ស្លឹកគ្រៃម្ដេចនិងស្លឹកក្រូចខ្ទឹមទៅតម្មយើងដាក់គ្រឿងផ្សំ ត្រីប៊ីចេងស្ករអំបិលហើយយើងគ្របវាទុកចោលទៅពេលត្រីឆ្អិនចាំយើងដាក់សិតចូល lấy trái giếng mà chân hái nhưng thực cả bằng sạch chỗ bong sét ba ngàn phút trong những tất cả bên quả trời lấy những thực cả bong bên quả trời lấy cho lò dưỡng bằng chân ấy chân dương thực ca bằng sụt chi chỗ lấy nhà kiểu trời dân bằng chân rụi ra là hai dân mình thay rụi chma đi lời tích
អរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា